ពិតជាប្រពៃណាបានមិនត្រឹមតែផ្ដល់ផ្ទះស្នាក់នៅទេនេះពេកមីនៅឲ្យកូនស្រីខ្លួនធ្វើរឿងមួយនេះដាក់ស្រីនេះទៀតផងបងប្អូនជាទីគោរពរាប់អានបាទលោកចាំចន្ទរាហៅនាយពេកមីដែលជាតារាកំ្លែងដល់ល្បីនៅពេលថ្មីថ្មីនេះបានយកប្អូនស្រីនេះបានមកនៅផ្ទះរបស់ខ្លួនដើម្បីថតរឿងអប់រំថ្មីមួយឲ្យផលិតកម្ម បាទដោយសារតែបាទស្រីនេះគឺពិតជាបាទស្ថិតនៅក្នុងក្រុមគ្រួសារមួយដ៏ក្រីក្រនិងលំបាកខ្លាំងណាស់បាទហើយមិនត្រឹមតែប៉ុណ្ណោះបាទនេះពេកមីបានពលពាកយ៉ាងដូចនេះជាមួយនឹងក្មួយស្រីទៀតផងថាបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe នឹងឡាយជឿជាក់ថាពុកម៉ែបងប្អូនជាច្រើនទទួលជ្រាបច្បាស់រួចទៅហើយចំពោះបងប្អូនស្រីម្នាក់ជាមួយយ៉ងស្រីនេះនៅភាគឥសាននៃប្រទេសជាសិស្សថ្នាក់ទី5នៃសាលាបឋមសិក្សាដាក់ដាំខេត្តមណ្ឌលគិរីជាក់ស្ដែងកុមារី វ័យ11ឆ្នាំរូបនេះនៅក្នុងថ្ងៃអនាគតមានបំណងចង់ខ្លាយទៅជាគ្រូបង្រៀនបាននឹងតារាចម្រៀងយ៉ាងណាមិញកាលពីពេលថ្មីថ្មីមហាជនក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាពិសេសប្អូនស្រីបានឡើងទូរទស្សន៍បាទទៀតផងកាលពីយប់មិញបាននឹងចូលរួមថតសម្អាងការជាច្រើនទៀតបាទលើពីនេះទៅទៀតនេះពេកមីបានផ្ដល់កន្លែងស្នាក់នៅបាទផ្ទះរបស់ខ្លួនឲ្យបាននៅទៀតផងបាទនេះព្រឹកនេះនេះពេកមីក៏បានបង្ហោះសារបាទមួយថាជម្រាបសួរយាយតាអំពូមីងបងប្អូនបាទហូបបាយហើយស្រីខួយបាទជូនស្រីនិចទៅថតសម្អាងការបាទក្រោយពីឃើញស្រឡាញ់ បាទប្អូនស្រីដូចកូនធ្វើឲ្យមហាជនបាទខមមិនគ្រប់គ្នាដែលថាយកធ្វើកូនធွာបានពីអ្នកស្រីខួយទៅបានបាទជាមួយគ្នាព្រោះអាណិតគ្នាផងនៅពេលនោះផងដែរបាននាយពេកមី បាទលោកក៏បានលើកឡើងនៅលើបណ្ដាញទំនាក់ទំនងសង្គមបាទយ៉ាងដូចនេះថាបាទជម្រាបសួរអំពូមីងបងប្អូនហូបបាយហើយស្រីគួចនិងស្រីនេះទៅថតសម្អាងការមិនត្រឹមតែប៉ុណ្ណោះបាទការខមមិនរបស់បងប្អូនទាំងអស់គ្នានេះពេកមីមិនទាន់មានការឆ្លើយតបនៅណាបាទយ៉ាងណាមួយនៅឡើយទេបាទដោយសារតែបាទចាំមើលពេលវេលាបន្តិចសិន ហើយការយកធ្វើប្អូនធွာបាទដូច្នោះហើយស្រីនេះបាននឹងស្រីខួយក៏អាចនឹងខ្លាចទៅជាបងប្អូនធွာនៅគ្នាផងដែរតើបងប្អូនយល់យ៉ាងណាដែរបាទចំពោះបញ្ហានេះបើសិនជានាយពេកមីយកស្រីនេះធ្វើជាកូនធွာតើជារឿងមួយដ៏ល្អមែនតើពីព្រោះថាស្រីនេះក៏អាចជ្រៀតខ្លួនចូលនៅក្នុងវិស័យសិល្បៈបាទស្របពេលដែលមានឪពុកធွာបាទជាអ្នកសិល្បៈស្រាប់ជាតារាចម្រៀងផងតារាកំ្លែងដ៏ល្បីផងនោះបាទដូច្នោះ ព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like